ឡើងនឹងចិត្តដល់របងខាងក្រោយអាស្រមហើយបណ្ដាផ្លូវនេះគឺចាក់សំងទាំងទាំងអស់ផ្សារដូចជាជើងខាងក្រោមហ្នឹងដាក់ផ្សារឲ្យមមទៀតក៏បានរុំជុំវិញទាំងអស់ហើយតុកតែកំពូលចេញជារូបរាងស្អាតមែនទែនបាទនេះតាំងក្បាច់បានដល់ចំនួនបាន5ហើយនៅសល់តែបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់បាទជួបខ្ញុំសាជាថ្មីម្ដងទៀតថ្ងៃនេះខ្ញុំបាទសូមអនុញ្ញាតដិតយកទស្សនវិជ្ជានៅលើកោះប្រជុំទេពនេះជូនពុកម៉ែបងប្អូនទស្សនាបន្តទៀតបាទនេះជាទស្សនវិជ្ជាមួយនៅអែបអាស្រមរបស់ព្រះអង្គបាទចំពោះទស្សនវិជ្ជានៅខាងក្រោយស្ថានភាពទឹកនេះក៏ឡើងនឹងចិត្តដល់របងខាងក្រោយអាស្រមហើយនេះគឺអែបនឹងខឿនខាងក្រោមតែម្ដងកែងខឿនសំងនេះគឺឡើងដល់ទីតាំងនេះហើយបាទនេះបាទស្ថានភាពទឹកមើលទឹកល្អក់នឹងវល់នេះទឹកបាទស្ថានភាពទឹកនៅអែបនៅខាងក្រោយអាស្រមរបស់ព្រះអង្គបាទចំពោះតាពាំងនោះអូបាទតាពាំងក៏លាស់ថ្មីថ្មីមកច្រើនដែរឃើញតាពាំងលូតលាស់ច្រើនមែនតើនេះនេះតាពាំងបាទបាទសម្រាប់ទស្សនវិជ្ជានៅអាស្រមក៏រៀងស្ងប់ស្ងាត់ដែរបាទថ្ងៃនេះដូចជាអត់មានពុទ្ធបរិស័ទមកទេអូណោះនៅមុខរហាត់ទឹកម៉ែបងប្អូនណោះពុទ្ធបរិស័ទមួយគ្រួសារធំដែរម្ដងបាទចំនួន2ឡានឯណោះបាទមកទស្សនានៅលើកោះប្រជុំទេពនេះបាទនេះមុនកលេចមកមើលទស្សនវិជ្ជានៅអាស្រមរបស់ព្រះអង្គបន្តិចមុននឹងបង្ហាញនៃការកសាងបន្តបាទនៅខាងក្នុងបាទទីនៅខាងក្នុងនេះក៏មានដូចជាព្រះពុទ្ធបដិមាមានទាំងកន្លែងបាទសម្រាប់ព្រះអង្គផ្ទុំនៅនៅក្នុងអាស្រមបាទអូនោះឆ្មាបាទឆ្មានៅខាងនោះបន្លែងលេងឆ្មាសេនាឆ្មាបាទនេះនេះបាទនេះនៅលើកន្លែងរបងនេះមើលនេះដង្គូបាទឆ្មាមកគូបាទនេះសម្រាប់ទស្សនវិជ្ជានៅផ្លូវចំកណ្ដាលនេះវិញពុកម៉ែបងប្អូនគេស្រាប់ហើយកន្លែងបាទបង្គោលដែលរៀបចំនៅចំកណ្ដាលផ្លូវទាំងអស់ហ្នឹងបានរៀបចំចាក់សាបបាទមិនមែនចាក់សាបទេគឺចាក់ឲ្យមាំបាទអានេះទុកជាអាចិនត្រៃតែម្ដងនេះពុកម៉ែបងប្អូននេះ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 ហេអត់នេះនេះបង្គោលនៅចំកណ្ដាលនេះគឺចាក់សម៉ង់ដាក់ចូលឲ្យជាប់នឹងទីតាំងនេះតែម្ដងបាទនេះគឺមិនរើចេញទេគឺទុកនៅជាអាចិនត្រៃតែម្ដងបាទសម្រាប់បង្គោលទាំងអស់គេស្រាប់ហើយគឺចាក់កំណត់បានមួយខាងមួយជួរហើយនេះបន្ទាប់មកនៅមួយជួរនេះក៏ហើយដែរនេះបាទគឺហើយទាំងអស់ហើយបាទសម្រាប់បង្គោលដែលរៀបចំលម្អនៅចំកណ្ដាលផ្លូវនេះគឺចាក់សំងទាំងទាំងអស់បាទផ្លូវទាំងទាំងប្រមាណបាទជុំវិញលើកោះប្រជុំទេពនេះគឺចាក់ទាំងអស់បាទសម្រាប់ទស្សនវិជ្ជានៅខាងនេះនេះចំហៀងខាងនេះបានចាក់ចំនួនបានមួយខាងហើយនេះនេះនេះគឺមិនទាន់បានដោះនៅក្តារពុំនៅចេញនៅឡើយទេគឺមិនក្តារពុំទេគឺជ័របាទជ័របំពង់ជ័រហ្នឹងគឺរុំចាក់យកតែម្ដងនេះនៅខាងនេះគឺចាក់ខាងបានមុនបាទនេះចាក់បានបាតប៉ុណ្នេះរហូតនេះគឺបាទសម្រាប់បង្គោលនេះគឺដាក់នៅជាអចិន្ត្រៃយ៍មិនរើទៀតទេបាទចាក់ប៉ុណ្ណឹងគឺមិនរើទៀតទេបាទសម្រាប់កម្មានេះក៏រៀងផុយដែរព្រោះត្រូវការត្រូវថ្ងៃត្រូវអីគឺផុយត្រូវភ្លៀងត្រូវអីផងបាទគឺចំមមណាស់ហើយនេះបាទទស្សនវិជ្ជានៃការកសាងក្នុងលើទឹកដីកោះស័ក្តិសិទ្ធិគឺមានច្រើនសម្រាប់នៅបង្គោលភ្លើងផងនៅកន្លែងចែកដីផងក៏មានការកសាងដែរអូនេះគឺផ្សារឡើងវិញហើយបងប្អូនគឺផ្សារបន្ថែមទៀតដែលនៅទីតាំងនេះក៏លមុនក៏ផ្សារដូចជាធម្មតាទេมันមានការទប់ខាងក្រោមទេឥឡូវក៏បានរៀបចំផ្សារដូចជាជើងខាងក្រោមហ្នឹងដាក់ផ្សារឲ្យមមទាំងអស់បាទគ្រប់ជ្រុងមើលខាងនេះក៏លមុនគឺផ្សារបានតែមួយផ្សារទេបាទមុនបងអាចនឹងរើចេញតែឥឡូវគឺយកជាការតែម្ដងគឺដាក់ជាអចិន្ត្រៃយ៍នៅលើកោះប្រជុំទេពនេះក៏បញ្ជាក់ផងដែរបង្គោលដែលនៅខាងក្រោមនេះគឺចាក់បានខាងនេះគឺចាក់បានរួចរាល់ហើយគឺបន្តមកគឺរៀបឥដ្ឋឡើងចូលវិញនេះឥដ្ឋដែលតាមផ្លូវផ្លូវហ្នឹងគឺរៀបចំកាត់ដាក់បញ្ចូលវិញដាក់ឲ្យតាមជ្រុងនីមួយៗឲ្យទាំងអស់តែម្ដងនេះនេះគ្រប់បង្គោលនេះគឺរើបាទគឺរើហើយ គឺចាក់បាទចាក់បង្គោលបែបហ្នឹងចាក់ជាមួឲ្យមាំបាទនេះគិតដល់កន្លែងការកសាងនៅចេតិយសមារិត្រីខាងនេះវិញបាទដែលថ្មទម្លាក់ពីសាមុនហ្នឹងនេះកំពុងតែរៀបចំនៅខាងបាតអានេះដូចជាបង្គោលដូចជាគ្រឹះណាបាទនេះនេះនេះថ្មខាងក្រោមថ្មដែលកណោកណោនៅខាងនេះបាទសម្រាប់ในការកសាងបាតខាងក្រោមនេះគឺជារូនមួយនៅខាងក្រោមក៏ខ្ញុំអាចមិនអាចអនុញ្ញាតទៅផ្ដិតយកនៅចិត្តបានទេនៅទីតាំងកន្លែងកសាងទេគឺបានតែបង្ហាញពីចម្ងាយតែប៉ុណ្ណោះជូនពុកម៉ែបងប្អូនទស្សនាតែប៉ុណ្ណឹងបាទនេះខាងក្រោមគឺមានការជីកនេះខាងចំណុចនេះដូចមានការជីកនៅខាងក្រោមនេះនេះអានេះគឺជាមង្គលបាទមិនដឹងថារៀបចំជាប្លង់យ៉ាងណាទេចាំមើលការកសាងហើយនឹងស្អាតយ៉ាងណានៅការកសាងចេតិយសមារិត្រីនៅចំណុចត្រង់នេះបាទសម្រាប់ចេតិយអានោះវិញក៏បានរុំជុំវិញទាំងអស់ហើយទុកតែកំពូលតែបន្តិចទេកំពូលលើនេះនេះណាបាទកំពូលលើនេះគឺមិនต้องបានរុំទាំងអស់ទេគឺទុកកំពូលបន្តិចសម្រាប់តែផ្ទាំងពីខាងក្រោមមកគឺរុំទាំងអស់តែម្ដងបាទគេស្រាប់ហើយនៅការកសាងចេតិយសមារិត្រីនេះនេះនេះពុកម៉ែបងប្អូនគេស្រាប់ហើយគឺរុំសំបីតែបាតខាងក្រោមនេះក៏គ្របទាំងអស់ដែរគ្របតង់កុំឲ្យមានទឹកបាទមានទឹកមានអីពេលភ្លៀងទៅមិនឲ្យជ្រាបបានមិនឲ្យជ្រាបនៅលើទីតាំងនៃការកសាងទេសម្រាប់ในការកសាងនៅខាងក្រោមនេះកំពុងតែរៀបចំការបាទស្ទូចថ្មដាក់ចូលបាទមិនដឹងថាកសាងឬបាតខាងក្រោមទាំងអស់ឬក៏តាមចុងនីមួយៗទេចាំមើលការកសាងហើយសិននឹងចេញជារូបរាងបាទបាទទៅមើលការកសាងនៅបាទដូចជាសិលាចារឹកទាំង8ទិសនិងក្រែទេសនាបន្តិចនេះមកដល់ទីតាំងកន្លែងដែលកសាងនៅក្រែទេសនាបាទការកសាងក្រែទេសនាគឺចេញជារូបរាងស្អាតមែនទែនបាទនៅខាងក្បាច់ខាងក្រោមនេះគឺបាត់ខាងបាតទេពុកម៉ែបងប្អូននេះនេះបាទគឺចេញរូបរាងបណ្ដាបណ្ដាហើយបាទគឺស្អាតមែនទែនតាំងពីក្បាច់នីមួយៗតាមជុងនីមួយៗទាំងអស់សម្រាប់ផ្ទាំងខាងនេះគឺបន្តនៃការខាត់នៃការបាច់បន្តទៀតមានជាច្រើនបាទសម្រាប់បងខាងនេះគឺខាងនៅក្រែទេសបាទសម្រាប់ផ្ទាំងខាងក្រោយគឺមិនទាន់រួចរាល់ទេនេះគឺជាផ្ទាំងសិលាចារឹកទាំង8ដុំគឺសេនាគេថាបាទលើកមុនខ្ញុំហៅថាសេនាទាំង8ទិសហ្នឹងគឺចេញរូបរាងស្ទើរតែទាំងអស់ហើយណាគឺផ្ទាំងនីមួយៗគឺចេញរូបរាងនេះគឺចេញចំនួនដល់5ជារូបរាងហើយបាទគឺកសាងលឿនមែនតើនេះក្បាច់នីមួយៗនៃការកសាងឡើងគឺស្អាតនេះគឺដូចគ្នាទាំងអស់ទាំង8ដុំបាទអានេះគឺបានដល់ចំនួនបាន5ហើយនៅសល់តែចំនួន3ដុំទៀតទេបាទនេះគឺបងខាងនេះកំពុងតែរៀបចំដាប់ថ្មនឹងការរៀបចំដូចជាការខាត់បន្តទៀតនៅខាងនោះនៅសល់2ដុំទៀតតែមិនទាន់ហើយខាងនេះបន្តិចគឺការកសាងនៅសាលាវិបស្សនាបាទសាលាវិបស្សនានេះគឺបានកសាងបានលឿនហើយថ្ងៃនេះក៏មិនមានជាងចូលកសាងដែរអូណាបាទទាំងផ្នែកដំបូលឃើញស្រាប់ហើយនៅផ្នែកខាងលើនេះគឺបាទគឺក្បាច់មើលសសរបាទឃើញក្បាច់ខាងលើនេះភ្នំខាងលើនេះឃើញស្រាប់ហើយពុកម៉ែបងប្អូននៅក្បាច់ច្រើនមែនតើមិនដឹងថាកសាងយូរប៉ុណ្ណាទេនឹងហើយបាទនៅមានការក្រងដៃក្រងអីបន្ថែមទៀតបាទសម្រាប់វិជាខាងក្រោមហ្នឹងគឺដុសរួចរាល់ទាំងអស់ហើយនៅសល់តែខាងកើតអានោះបន្តិចទេគឺខាងកន្លែងនេះគឺបាទសម្រាប់នៅកណ្ដាលឡើងទៅដល់កំពូលខាងលើបាទបាទសម្រាប់ផ្លូវខាងនេះវិញបាទផ្លូវបំបែកទី4ខាងនេះវិញបាទកែងសសរបង្គោលដែកទាំងនេះក៏បានចាក់ទាំងអស់ហើយនៅសល់តែមុខស្ពានប្រព័ន្ធភាសាតែបន្តិចទៀតទេគឺរួចហើយបាទថ្ងៃនេះគឺរួចរាល់100%តែម្ដងនៅបង្គោលសសរដែលរៀបចំតាមផ្លូវនៅលើកោះប្រជុំទេពនេះគឺចាក់ជាអចិន្ត្រៃយ៍ទាំងអស់បាទទុកនៅនឹងជាអចិន្ត្រៃយ៍តតែដែកនឹងច្រេះឬមួយក៏យូរឆ្នាំណាស់ហ្មងដែកនឹងច្រេះគឺ ក៏នេះបើមានការលាបថ្នាំដែកច្រេះដែកអីទៀតគឺរាប់រយបាទមិនបានរាប់រយឆ្នាំទេគឺដែកគឺហាភ្លៀងហាខ្យល់អាចមានច្រេះមានអីទៀតក៏មានការជួសជុលបន្ថែមទៀតហឹមក៏មានវត្តមានព្រះអង្គបាទព្រះចៅអធិការគ្រក់មកបាទព្រះអង្គសូត្រស្ដាំបាទបាននិមន្តในការត្រួតពិនិត្យមើលការកសាងនៅលើកោះប្រជុំទេពនេះផងដែរដោយសារតែគ្មានវត្តមានរបស់ព្រះអង្គគង់នៅបាទបើដោយសារតែព្រះអង្គបាននិមន្តទៅចូលព្រៃតាំងសមាធិបាទនៅមានក៏មានវត្តមានរបស់ព្រះអង្គសូត្រស្ដាំในការត្រួតពិនិត្យในការកសាងក្នុងវត្តសុទ្ធនិងនៅលើកោះប្រជុំទេពនេះផងដែរបាទបាទទិដ្ឋភាពនេះក៏ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមនឹងតែម្ដងបាទជាមុននឹងបញ្ចប់វីដេអូនេះក៏ខ្ញុំបាទក៏សូមលំអរកាយគោរពជូនពរពុកម៉ែបងប្អូនបាទសុខភាពល្អសំណាងល្អគ្រប់ពេលវេលាបាទសូមអរគុណច្រើនសូមគោរពលា។